cái liền ta do cái liền ôi này do cái liền hay nó cloud màn tịch anh ấy do tao màn tịch bán đấy bông bán không hết rồi nữa cắt tao mà trộn bán rồi chà nè mà nè cho mà ôn giá ấy bông chà con chà bông tao con họp lại ca khăn ná luôn mày bông khọt môi á bông cha bà lại tóc cá nó khơi trong nhâm cha bà lại tóc cá lái xuống ui clang nó clang nữa snowboard nó ra người mà nó mình lụa ria vậy bông mình lụa ria vậy nó mà cái trăm cho này mà cái chop mà nó này có đạp cặp bóng như này nó cặp bóng mà biết thông có cái phần này cha tầm môi vậy bông ca khả năng này anh men phụ tu chứ ta tu này bông giờ bông con bông tao con tao bông giáp sắt cặp bông mà cặp bông má bông hay nâng tập beng cặp bông muối phòng chả không sườn đại anh nó có hai sườn đại kiều nó anh ấy cái hai rồi yes miên này giang hay do đi cặp bông muối tiết tập beng cặp bông tập beng miên này bông đã chật bánh đó rước không cho đốc rồi đập ý rồi đã bánh mắt không nó mà cái lẩu lá các bạn đó nè viên trẻ đó phải ẩm rồi không giờ hình nhé không việc đó hết nhớ bên đây hả bông mày nhà thằng lạnh qua bông này ở đây cái vô ba lại ô trong mà đi tôi bị cồn vậy mọi người tôi sọt tăng thật mà đó lấy ban mà nấy pu đọt nữa nâng bay con có màn bông buồn của mùi này pram đập mùi bay con pram không mà là chà mặt thân nó bay con pram đập mùi với nó bông chà bông tao con giá ta dơ mà do bay đập chặt chẽ nhất cho giao thông chả chà học mà rồi đi nó bắt mai trong lúa bắt mai cho con anh ấy còn bắt mai anh ấy còn bắt mai anh ấy còn bắt mai này còn bò kno lỡ anh ấy bắt mai dân đây kno lỡ việc phải lắm đại bò nó cái còn là đâu cả lấy cô cha bò đi lu bạc mai con cái này anh chơi lu bánh mai vậy cha bò tao bò tao sang đây bò
គ្នាឥឡូវនេះគឺខ្ញុំបានមកពីផ្សារវិញហើយមុខម្ហូបនេះខ្ញុំថ្ងៃនេះគឺឆាបន្លែតុកកាចាឆាបន្លែតុកកាហ្នឹងគឺមានបន្លែមានគ្រឿងសមុទ្រហើយនឹងមានគ្រឿងក្នុងជ្រូកផងដែរប៉ុន្តែដោយសារគ្រឿងក្នុងជ្រូកខ្ញុំអត់តន់យកចេញក្រៅវាខ្លាចវាមានក្លិនហើយរុយរោមអញ្ចឹងណាបងប្អូនមុខម្ហូបនេះគឺជាមុខម្ហូបនៅតុកកាដែលនាងខ្ញុំចូលចិត្តដែរចាហើយគ្រឿងផ្សំដូចជាបន្លែអីគឺអត់មានអីច្រើនទេបងប្អូនដាក់ទៅតាមចំណង់ចំណូលចិត្តតែនៅក្នុងនោះគឺមានផ្កាកណ្ដាលពណ៌សពណ៌ខៀវការ៉ុតហើយយើងក៏មានពោតនេះផងដែរពោតខ្ចីនេះគឺយើងដាក់ពោតកំប៉ុងក៏បានយើងដាក់តាពាំងក៏បានដែរតែដោយសារខ្ញុំរកតាពាំងអត់បានណាបងប្អូនហើយពោតនេះគឺខ្ញុំមកពីកំពង់ធំវិញចូលទិញបងប្អូននៅនឹងកាច់ស្នៀតពោតបានមកហើយយើងមាននេះគឺបង្គាមឹកហើយយើងមានផ្សិតខ្មៅហើយមុខម្ហូបមួយហ្នឹងពិសេសជាងគេគឺគ្រឿងកំប៉ុង3មុខហ្នឹងបងប្អូនផ្សិតកំប៉ុងទំពាំងកំប៉ុងស្នៀតពោតកំប៉ុងដូចគ្នាអញ្ចឹងពេលមុខម្ហូបហ្នឹងគឺគេត្រូវការប៉ុន្តែខ្ញុំទិញបានតាផ្សិតនេះបងប្អូនដោយសារអានេះនៅខ្ញុំក៏មានលក់ដែរកំប៉ុងគ្រាន់ថាខ្ញុំមានធម្មជាតិស្រស់ៗទៅហើយខ្ញុំដាក់ធម្មជាតិវិញចានេះគឺគ្រឿងផ្សំយើងដែលនេះខ្ញុំបានរៀបរាប់ឥឡូវនេះគឺខ្ញុំចាប់ផ្ដើមបង្កាត់ភ្លើងដើម្បីយើងរៀបចំឆាយកតែម្ដងបងប្អូនខែនេះខែក្តៅបានធ្លាក់ខ្យល់យូរតាមចំណង់ចំណូលចិត្តបងប្អូនទាំងអស់គ្នាចូលចិត្តបន្លែណាច្រើនជាងគេដាក់បន្លែហ្នឹងសម្រាប់ខ្ញុំចូលចិត្តផ្សិតហើយពេលខ្ញុំទៅតុកកាមុខម្ហូបដែលខ្ញុំចូលចិត្តគឺមុខម្ហូបហ្នឹងហើយនឹងមាន់ស្ពៃខ្មៅមុខម្ហូបមួយមុខនេះយើងមានផ្សិតកំប៉ុងមួយទៀតណាកាន់តែល្អបងប្អូនកាន់តែឆ្ងាញ់ណាគ្រឿងកំប៉ុងមាន3មុខដែលខ្ញុំប្រាប់បងប្អូនហ្នឹងគឺត្រូវគ្នាខ្លាំងជាពិសេសគឺផ្សិតកំប៉ុងស្នៀតពោតកំប៉ុងហើយនិងទំពាំងកំប៉ុងតែខ្ញុំរកទំពាំងកំប៉ុងអត់បានណាបងប្អូនបើតាមធម្មតាយើងគ្រាន់តែស្រុះវាជ្រលក់ទឹកគ្រឿងឬក៏ប្រហុកអីយើងបកតែប៉ុណ្ណេះញ៉ាំទាំងរោមវានេះខ្ចីនេះអត់អីទេហើយនឹងសបកវានេះហើយឡើងផ្អែមបងប្អូនតែយើងយកមកធ្វើម្ហូបចេះគឺយើងបកយកមកស្អាតយើងបកយកមកស្អាតអញ្ចឹងមកពេលខ្ញុំយកមកដល់ថ្មីខ្ញុំចំហុយប្រហុកហើយខ្ញុំស្រុះទាំងសបកដូចប្រាប់បងប្អូនអញ្ចឹងណាឆ្ងាញ់ខ្លាំងមែនតើបងប្អូនឡើងផ្អែមស្នៀតពោតនេះបើយើងទិញទាំងសបកវាអញ្ចឹង1គីឡូ1000ខ្ញុំទិញបាន3គីឡូម្នាក់ជាមួយមីងមកពីកំពង់ធំវិញសែតហ្មងនេះស្នៀតពោតយើងនេះវិញគឺខ្ញុំកាត់វាជា2បែបនេះជាចំណិតសក់បងប្អូនបើធំយើងកាត់ជា3ទៅខ្ចីល្អមែនតើហ្មងកាកណាពណ៌សខ្ញុំដាក់ដែរកាត់វាដុំល្មមមកសម្រាប់បន្លែនេះមុននឹងយើងយកទៅឆាគឺស្រស់សិនណាបងប្អូនដូចសាច់ដែរសាច់គ្រឿងក្នុងហើយនឹងបង្គាមកគឺខ្ញុំស្រស់ដូចគ្នាយើងធ្វើបែបហ្នឹងបានវាឆ្អិនលឿនទី1ទី2ធ្វើឲ្យបន្លែយើងទន់ណាឆ្ងាញ់ហើយបើសាច់នេះវាកាត់ចំអាបសម្រាប់ដើមខាត់ណាពណ៌ខៀវនេះវិញគឺដើមក៏យើងយកដែរវាខ្ចីយើងសកអាសបកខាងក្រៅចេញមកយើងចិតវាស្ដើងទៅបងប្អូន
សម្រាប់ក្រត់នេះបងប្អូនចង់ចិត្តបែបម៉េចក៏បានដែរមុខម្ហូបយើងនេះត្រូវតែមានក្រត់ដោយសារយើងមានបន្លែគ្រប់មុខវាល្អបងប្អូនយើងមានសខៀវចាពោតពណ៌រៀងលឿងហើយតែក្រូចក្រត់យើងហ្នឹងអញ្ចឹងមើលទៅពណ៌វាស្រស់ស្អាតមិនត្រឹមតែវាមានរសជាតិឆ្ងាញ់ទេមុខម្ហូបវាជួយជំនួយដល់សុខភាពពេលពេលយើងញ៉ាំបន្លែអញ្ចឹងរូបភាពវាស្រស់ស្អាតទៀតដោយសារវាមានពណ៌គ្រប់មុខបងប្អូនបន្លែយើងណាបន្ទាប់ពីបន្លែខ្ញុំបានរៀបចំរួចរាល់មកឥឡូវនេះងាកមកធ្វើសាច់យើងម្ដងបកាមឹកនេះគឺយើងត្រូវហាន់វាបកសបកចេញមឹកយើងត្រូវហាន់វាជាប្រទេសធ្វើម៉ូតហើយបកានេះខ្ញុំត្រូវបកសបកវាស្រស់ដូចគ្នាហើយយើងត្រូវពុះឆ្អឹងខ្នងវាបែបនេះយកអាចវាចេញហើយពេលដែលយើងស្រស់ទៅវាមានម៉ូតស្អាតទៀតបើក្បាលវាខ្ញុំអត់យកទេយើងយកតែខ្លួននេះណាតែសាច់សុទ្ធហ្មងពងវាសម្រាប់មឹកនេះបើយើងអត់យកអាស្បែកក្រៅវានឹងចេញក៏បានដែរបងប្អូនបើតាមហាងគេយកចេញដោយសារគេចង់ឲ្យឃើញពណ៌វាស្អាតទៅពេលដែលយើងហាន់វាឲ្យមានកាឡាឆាទៅវាឃើញស្អាតអញ្ចឹងគេយកចេញហើយសម្រាប់ផ្ទះខ្ញុំមិនងាយទេបងប្អូនដោយសារនេះខ្ញុំចង់ធ្វើម្ហូបឲ្យមើលទៅវាមានសោភ័ណភាពស្អាតបន្តិចអញ្ចឹងខ្ញុំយកស្បែកនឹងចេញតាមធម្មតាខ្ញុំញ៉ាំទាំងអស់ហ្នឹងខ្ញុំមិនដែរយកចេញទេឥឡូវនេះចាប់ផ្ដើមហាន់មឹកយើងចាដៃស្រាលបំផុតណាបងប្អូនដើម្បីឲ្យវាចេញជាប្រទេសឥឡូវនេះទឹកយើងបានពុះហើយយើងចាប់ផ្ដើមស្រុះបន្លែបងខាងខ្លួននេះដែរអាចក្នុងគ្រឿងក្នុងជ្រូកបងប្អូនយើងអាចស្រស់លឿនដូចយើងបកាមកគេអញ្ចឹងខ្ញុំដាក់ឲ្យវាមកពុះបានខ្ញុំស្រង់វាចេញឥឡូវនេះវគ្គយើងចាប់ផ្ដើមឆាបងប្អូនខ្ញុំដាក់ខ្លាញ់ចូលដាក់អំបិលប៊ីចេងស្កររ៉ូឌីទឹកត្រីបន្តិចខាងក្រោយយើងដាក់ម្រេច
bài tộc ca dương ban chặn rủi ro hai bóng ổn dừng đu nhầm đu chuyện vậy bị nhanh kháng kháng xong tập tĩnh mà con mà chặn nó tè lời này mà hộp dân cho anh hai nhằm chung cái nía bóng ổn chặt cho dớ còn nhằm bạc kiaสำคัญขมายอย่าหยอกจำยำเคลียนโอ้สไตล์ปีเดียมันจำเรียบซัวอมปูมินเนอะก้นจำเรียบซัวอมปูมินจำเรียบซัวยายตาอมปูมินออนชมวยเก๋ What is your name ฉลาดไหม Này này mày โอ้ my name is หมอกอดตังยำมักบายmà hộp này ớt thưa phẻ dây dương nhằm lòm lên nhằm ở mà hộp cho ăn chừng bài anh đi chứ nhập nhầm chai làm cho chật ốc xá à cái ngon bật trọng chăm bắt đầu nhắm luôn ai tay nè nhắm đi tọt nữa tọt à xong ngán nhỉ bây giờ không cần ngâm chật có mà anh nhắm gì ngâm bà lại rồi con nhắm bay xong nhắm tật cọ ná nhắm tật sầu nỗ lực cho phía con đó lại mà đây chỉnh chỉnh nỗ lực cho phía con đó cắt cho nhắm lần ai không dối chứ rồi mấy con ăn có cắt mì rớt rồi mắc à ngắm